ងប្អូនឥឡូវខ្ញុំសូមធ្វើការបង្ហាញអំពីវិធីក្នុងការកាត់តវីដេអូបាទជូនបងប្អូនទស្សនាទាំងអស់គ្នាជាមួយនឹងកម្មវិធី Khan Master បាទតោះបងប្អូនចូលក្នុងកម្មវិធី Khan Master មកបាទបន្ទាប់ពីចូលក្នុងកម្មវិធី Khan Master ហើយបងប្អូនចូលក្នុង New Project បាទចូល New Project ហើយយើងយក 16.9បាទរួចហើយយើងរើសយកវីដេអូណាខ្លាញ់ media បាទចូល media មកហើយបងប្អូនរើសយកវីដេអូខ្លាញ់ដែលយើងថតបាទខ្លាញ់កាមេរ៉ាបាទនេះខ្លាញ់កាមេរ៉ាយើងរើសវីដេអូយើងមកបាទរួចហើយយើងចុចខ្លាញ់ tick នេះបាទហើយយើងរំកិលវីដេអូយើងមកខាងដើមវិញបាទដើម្បីឲ្យយើងមើលណាយើងចាក់មើលកន្លែងដែលឆ្កងយើងត្រូវកាត់ចោលតោះហើយយើងអោសមើលម្ដងបន្តិចដល់បន្តិចទាំងអស់គ្នាយើងកាល់វីដេអូរបស់យើងទៅបាទនេះណាខ្ញុំដើរចូលយកទឹកឥឡូវចេញមកហើយបានទឹកមកបាទខ្ញុំដាក់ទឹកខ្ញុំមូលទឹកផឹកបាទរួចខ្ញុំដាក់ទុកនៅលើនេះសិនខ្ញុំទៅធ្វើការមួយទៀតបាទស្រាប់តែបាទមានកូនក្មេងមួយវាទៅជប់បាទធ្វើឲ្យទឹករបស់ខ្ញុំកកបាទផឹកលែងកើតតោះឥឡូវយើងនេះកាត់ដោកន្លែងនឹងចោលបងប្អូនណាបាទនេះយើងកាត់កន្លែងហ្នឹងយើងចុចលើហ្នឹងហើយយើងចូលទៅកន្ត្រៃបាទនេះបន្ទាប់ពីចុចហើយយើងចូលកន្លែងកន្ត្រៃបាទចូលកន្ត្រៃហើយយើងយកកន្លែងកាត់កដារវីដេអូកាត់កដារវីដេអូហើយយើងអូសទៅរកកន្លែងដែលដូររួចរាល់ហើយយើងចុចលើវីដេអូរបស់យើងយើងកាត់កន្លែងនឹងចោលតែម្ដងណាយើងចុចទៅកន្ត្រៃទៀតហើយយើងចុចអាកន្លែងកាត់កដាលវីដេអូនឹងបាទរួចហើយយើងចុចលើវីដេអូកដាលដែលយើងកាត់ចោលនឹងលុបវាបាទចុចលើវីដេអូនឹងមករួចហើយយើងចុចកន្លែងធុងសំរាមនេះបាទតោះឥឡូវយើងសាកចាក់មើលណាបងប្អូនចាំមើលខ្ញុំចាក់ឲ្យមើលណាបាទនេះណាជប់រួចហើយបាទឥឡូវខ្ញុំមកមូលទឹកផឹកវិញបាទបើជាអត់ចេញអីបាទវាទៅជាកកទៅវិញបាទឃើញទេបាទទៅជាកកចេញតិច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 បាទយើងមិញទឹកធម្មតាណាវាចេញទៅជាកកវិញខ្ញុំទៅយកមែកមួយទៀតបាទយកអូជីម្ដងហ្នឹងប៉ាន់ដូណាដាក់អូជីផឹកម្ដងបាទអូជីមកຕົកបាទຕົកហើយខ្ញុំដើរចេញដើរចេញញ៉ាកូនក្មេងទៅចូលទៅបាទដូចសារតានេះបាទកូនបាទយើងកាត់ទៀតណាកាត់កដាលនឹងយកកត្រៃនឹងទៀតមករួចហើយយើងអូសទៅរកកន្លែងដែលយើងដូររួចរាល់មកបាទហើយយើងកាត់ទៀតបាទហើយយើងលុបវីដេអូអាកដាលនឹងដូចមិញអញ្ចឹងណាលុបវីដេអូកដាលមិញអញ្ចឹងមកតោះចាក់មើលណាឃើញទេបាទបាទចេះយើងកាត់បែបហ្នឹងណាបងប្អូនណាយើងកាត់អញ្ចឹងឯងណាបាទនេះខ្ញុំទៅយកកបិតណាប៉ិនបាទបិទកកណាយកកបិតមកកាត់ឯងម្ដងមើលបាទ
bằng hai nhau ôi ôi cái khơi này đó ôi chị nó cọ ơi mình tật thế là nó cọ mà nó cọ nó dồn máu thì mới cặt này mới phần nè cắt lại những thật khó cháu là không đó cắt lại những thật khó cháu tới ừ đó cho nhầm phơi muối muối nhầm cắt bằng đá nhầm phơi bằng bọn mờ bằng đá nữa và chỉ cắt muối muối cho anh nữa đó. Rồi, cho nên cắt trầm nâng chào tới và trên video và dưới bàn hai bọc ổn cho mời dân chạm mời tự ọc nha nha và nít đá chôl tới hai và nhầm đá chôl tới nâng tốt và vô tật yếu một phật khởi nhé nè ta lấy nè ạt nón dừng cắt bia máu lấy nè ạt nón dừng cắt bia thay máu nè ông bố nãy chơi cái chân này không ai nhé mà chơi cái chân này không ai nhé ta chẳng viên phân năng mà phô nát mà